យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមចេញពីប្រទេសវេណេស៊ុយអេឡានៅថ្ងៃពុធម្សិលមិញប្រធានរដ្ឋសភាវេណេស៊ុយអេឡាលោកយ៉ង់កៃដូបានប្រកាសតែងតាំងខ្លួនឯងជាប្រធាននាយដ្ឋានស្ដីទីក្រោមការអបអរសាទរពីសំណាក់ក្រុមប្រឆាំងនិងលោកប្រធាននាយដ្ឋានម៉ាឌូរ៉ូតាមរយៈតំណែងជាប្រធាននាយដ្ឋានស្ដីទីនេះលោកយ៉ង់កៃដូបានស្បាត់ស្បាយនៅចំពោះមុខវងបាតកោរាប់ពាន់អ្នកថាលោកនឹងបិទបញ្ចប់ជម្លោះដណ្ដើមអំណាចនៅវេណេស៊ុយអេឡាបង្កើតរដ្ឋាភិបាលអន្តរការមួយដើម្បីឈ្មោះទៅរៀបចំការបោះឆ្នោតដោយសេរីឡើងវិញចំណែកក្រមប្រទេសដែលកំពុងមានសេដ្ឋកិច្ចរីកលូតលាស់ខ្លាំងបានសម្ដែងក្តីបារម្ភចំពោះកំណើនសេដ្ឋកិច្ចចិនដែលធ្លាក់ចុះក្តីបារម្ភរបស់ក្រមប្រទេសទាំងនេះបានធ្វើឡើងនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកប្រចាំឆ្នាំលើកទី49ដែលបានចាប់ដើមនាថ្ងៃអង្គារទី22ខែមករានៅក្នុងទីក្រុង Davos ប្រទេសស្វីសក្រមប្រទេសដែលកំពុងមានសេដ្ឋកិច្ចរីកលូតលាស់ខ្លាំងបានយល់ឃើញថាកំណើនសេដ្ឋកិច្ចចិនធ្លាក់ចុះនឹងធ្វើឲ្យស្ថានភាពសេដ្ឋកិច្ចរបស់ពួកគេដែលកំពុងតែផុយស្រួយស្រាប់ដោយសារតែតម្លៃប្រេងឆៅធ្លាក់ថ្លៃនិងកំណើនអត្រាការប្រាក់របស់អាមេរិករឹតតែជួបការលំបាកមួយកម្រិតថែមទៀតគុជគុនធារ៉ាជួនសេចក្តីរីកាចំណាប់អារម្មណ៍មួយនេះបានចេញពីបបោមាត់ផ្ទាល់របស់ប្រធានធនាគារអភិវឌ្ឍអាហ្វ្រិកលោកអាគីនវូមីអាដេស៊ីណានៅវេទិកាសេដ្ឋកិច្ចពិភពលោកក្នុងទីក្រុង Davos ប្រទេសស្វីសលោកអាដេស៊ីណាបានបញ្យល់ដោយម្នាក់លៀមថាកំណើនសេដ្ឋកិច្ចចិនធ្លាក់បានបង្កក្តីបារម្ភសម្រាប់ទាំងអស់គ្នាព្រោះវានឹងធ្វើឲ្យចិនកាត់បន្ថយការទិញវត្ថុធាតុដើមពីក្រុមប្រទេសដែលលក់វត្ថុធាតុដើមទៅឲ្យចិននៅក្នុងបញ្ហានេះប្រធានធនាគារអភិវឌ្ឍអាហ្វ្រិកបានលើកករណីទ្វីបអាហ្វ្រិកដែលនាំវត្ថុធាតុដើមជិត 85% របស់ខ្លួនទៅកាន់ប្រទេសចិនគួររំលឹកថានៅថ្ងៃច័ន្ទទី21មករាពលមួយថ្ងៃមុនបើកវេទិកាសេដ្ឋកិច្ចពិភពលោកប្រចាំឆ្នាំលើកទី49ក្នុងទីក្រុង Davos ប្រទេសស្វីសចិនបានប្រកាសឲ្យដឹងពីកំណើនសេដ្ឋកិច្ចរបស់ខ្លួនត្រឹម 6.6% ក្នុងឆ្នាំ2018ដែលជាកម្រិតមួយទាបខ្លាំងមិនធ្លាប់មានគិតតាំងពីជិត30ឆ្នាំកន្លងទៅខុសពីក្រុមប្រទេសអភិវឌ្ឍដែលមកទល់ពេលនេះកំពុងបន្តមានស្ថានភាពសេដ្ឋកិច្ចទប់ទល់និងមិនសូវបារម្ភក្រុមប្រទេសដែលកំពុងមានសេដ្ឋកិច្ចរីកលូតលាស់ខ្លាំងហាក់ភ័យស្លន់ស្លោខ្លាំងនេះក៏ដោយសារក្នុងរយៈពេលប៉ុន្មានទសវត្សរ៍ចុងក្រោយសេដ្ឋកិច្ចរបស់ក្រុមប្រទេសទាំងនេះបានពឹងលើចិនដែលទិញវត្ថុធាតុដើមនិងផលិតផលកសិកម្មយ៉ាងច្រើនសម្បើមពីខ្លួនក្រៅពីក្រុមប្រទេសអាហ្វ្រិកការបន្ថយទិញវត្ថុធាតុដើមពីចិនក៏ជាក្តីបារម្ភចំពោះក្រុមប្រទេសអាស៊ីនិងអាមេរិកឡាទីនដែលពិសេសអាមេរិកឡាទីនដែលការលក់វត្ថុធាតុដើមទៅឲ្យចិនបានស្ទុះឡើងខ្លាំងតាំងពីដើមទសវត្សរ៍ឆ្នាំ2000ប្រទេសដែលបារម្ភខ្លាំងជាងគេគឺមិចស៊ិចដែលចិនជាដៃគូប្រជាកម្មទី2បន្ទាប់ពីអាមេរិកទន្ទឹមនឹងផលវិបាកកើតចេញពីកំណើនសេដ្ឋកិច្ចចិនធ្លាក់ចុះក្រុមប្រទេសដែលកំពុងមានសេដ្ឋកិច្ចរីកលូតលាស់ខ្លាំងក៏កំពុងជួបការលំបាកកើតចេញពីតម្លៃប្រេងឆៅធ្លាក់ថ្លៃនិងកំណើនអត្រាការប្រាក់ពីធនាគារកណ្ដាលអាមេរិកដែរនៅក្នុងទីក្រុង Davos គ្រប់គ្នាបានយល់ឃើញដូចគ្នាថាគ្រាន់តែចិនចាប់ផ្ដើមក្តៅខ្លួនស្ទិញត្រឹម38អង្សាមានប្រទេសជាច្រើនបានចាប់ផ្ដើមគ្រុនញាក់ឡើងកម្ដៅ42អង្សាបាត់ទៅហើយបន្តចាប់អារម្មណ៍ពីប្រទេសចិនដែរក្រុមសកម្មជនការពារសិទ្ធិកម្មករចំនួន12នាក់ដែលក្នុងនោះមានទាំងនិស្សិតផងត្រូវបានប៉ូលីសចាប់ខ្លួននៅឱកាសពត់ចាប់មួយសម្ដៅទៅលើអង្គការសង្គមស៊ីវិលនេះបើយោងតាមតួលេខរបស់អង្គការក្រៅរដ្ឋាភិបាលផ្សេងៗគ្នាដែលស្រង់ដោយទីភ្នាក់ងារព័ត៌មាន AFP បារាំងនៅថ្ងៃពុធម្សិលមិញកាលពីឆ្នាំមុនក្រុមអង្គការការពារសិទ្ធិកម្មករមួយដែលចូលរួមជាអាតពីសំណាក់ពួកនិស្សិតបាននាំគ្នា
បាននាំគ្នាគាំទ្រចលនាកោតកម្មរបស់បុគ្គលិកសហគ្រាស Jessic ក្នុងការទាមទារបង្កើតសហជីពឯករាជ្យមួយនៅក្នុងរោងចក្រផលិតម៉ាស៊ីនផ្សារដែកនៅខេត្តកងតុងភាគខាងត្បូងប្រទេសចិន។នាពេលនោះជនចំនួនជាច្រើនសិបនាក់ដែលចូលរួមនៅក្នុងកោតកម្មនោះត្រូវបានចាប់ខ្លួននិងកំពុងតែជាប់ឃុំនៅឡើយរហូតមកទល់ពេលនេះ។នុយបេណាដាតជូនព័ត៌មាន។នេះអំឡុងពេលប្រមាណឆ្នាំចុងក្រោយនេះក្រមសកម្មជនការពារសិទ្ធិមនុស្សបានក្លាយទៅជាបាតុភូតថ្មីមួយនឹងរីកដុះដាលនៅក្នុងប្រទេសចិនដោយហេតុថាឥឡូវនេះពួកនិស្សិតចិនបាននាំគ្នាចូលរួមសកម្មភាពរបស់ខ្លួនជាមួយអង្គការសហជីពនៅក្នុងប្រទេសបើទោះបីជាមានការដាក់សម្ពាធពីសកលវិទ្យាល័យឬក៏ប៉ូលីសក្តីក្រមសាមគ្គីបុគ្គលិកសាខាយ៉ាស៊ីកដែលជាអង្គការការពារពលករមួយនឹងចូលរួមជាអាចពីសំណាក់ពួកនិស្សិតបានជុំនៅនឹងប្រាប់ថាយ៉ាងតិចក៏មានសិស្សចំនួន7នាក់ឬក៏និស្សិតបញ្ចប់ការសិក្សាសកលវិទ្យាល័យជាន់ខ្ពស់នៅទីក្រុងប៉េកាំងត្រូវបានប៉ូលីសចាប់ខ្លួនកាលពីម្សិលមិញការចាប់ខ្លួននេះធ្វើឡើងបន្ទាប់ពីអង្គការការពារសិទ្ធិពលករនេះទើបចេញផ្សាយសេចក្តីជូននឹងមួយដែលចោទប្រកាន់កងរាជការសន្តិភាពចិនថាបានថតចម្លើយសារភាពរបស់ពួកនិស្សិតដែលជាក្រុមសកម្មជនកំពុងជាប់ឃុំឃាំងនៅក្នុងពន្ធនាគារដោយឡែកសកម្មជនការពារសិទ្ធិកម្មករចំនួន5នាក់ត្រូវបានប៉ូលីសនៅតំបន់ Shenzhen ប៉ៃខាងត្បូងប្រទេសចាប់ខ្លួនកាលពីថ្ងៃអាទិត្យមុនដោយហេតុតែពួកគេជាសកម្មជនរបស់សហជីពនេះបើយោងតាម China Labor Bulletin សមាគមការពារសិទ្ធិពលករមួយដែលមានទីតាំងនៅទីក្រុង Hong Kong យោងតាមប្រភពដដែលជនចំនួន3នាក់ក្នុងចំណោមសកម្មជនទាំង5នាក់ត្រូវជាប់ចោទពីបទបានបង្កភាពវឹកវរដល់សណ្ដាប់ធ្នាប់សាធារណៈគូបញ្ជាក់ថាយ៉ាងតិចក៏មានកតកម្មឬបាតកម្មចំនួន17លើកដែរបានកើតឡើងនៅក្នុងក្រុង Shenzhen នៅក្នុងខេត្ត Guangdong ក្បែរគ្នានឹង Hong Kong ដែលជាមជ្ឈមណ្ឌលផលិតដ៏សំខាន់របស់ប្រទេសចិននិងដែលមានរោងចក្រចំនួនរាប់ពាន់កន្លែងសមាគមការពារសិទ្ធិមនុស្សជាច្រើនបានបរិហាពីការគៀបសង្កត់ឥតស្រាកស្រាន្តនៅក្នុងប្រទេសចិនប្រឆាំងទៅលើក្រុមអ្នកដែលបានចូលរួមការពារសិទ្ធិមនុស្សនៅក្នុងចំនួនសង្គមនានាន ៅកូរ៉េខាងត្បូងអតីតចៅក្រមតុលាការកំពូលម្នាក់ត្រូវបានចាប់ខ្លួននៅថ្ងៃប្រហោះនេះដោយរងការចាប់ប្រកាន់ពីបទបញ្ចេញព័ត៌មានសម្ងាត់របស់រដ្ឋនិងបទរំលោភអំណាចពាក់ព័ន្ធទៅនឹងសំណុំរឿងអតីតប្រធានាធិបតីលោកស្រីប៉ាគុនហេអតីតចៅក្រមរូបនេះបានបដិសេធរាល់ការចាប់ប្រកាន់និងបានអំពាវនាវឲ្យសាធារណជនមានជំនឿទៅលើចៅក្រមនៅប្រទេសថៃព្រះមហាក្សត្រថៃព្រះបាទមហាវជិរាលង្កនបានឡាយព្រះហស្តលេខានៅថ្ងៃពុធម្សិលមិញលើព្រះរាជក្រឹត្យដើម្បីកំណត់ជាផ្លូវការឲ្យមានការរៀបចំការបោះឆ្នោតសភាជាលើកទី1ចាប់តាំងពីរដ្ឋប្រហារឆ្នាំ2014មកក៏ប៉ុន្តែការបោះឆ្នោតនេះនឹងមិនត្រូវប្រព្រឹត្តទៅនៅថ្ងៃទី24ខែកុម្ភៈដោយការគ្រោងទុកពីមុននោះទេដោយត្រូវលើកទៅធ្វើនៅថ្ងៃទី24ខែមិនិលវិញសូមស្ដាប់សេងឌីណាយោងតាមរដ្ឋធម្មនុញ្ញថ្មីរបស់ថៃការបោះឆ្នោតសភាត្រូវរៀបចំធ្វើឡើងក្នុងរយៈពេលយ៉ាងយូរបំផុត150ថ្ងៃចាប់តាំងពីថ្ងៃរដ្ឋធម្មនុញ្ញចូលជាធរមានពូលគឺយ៉ាងយូរបំផុតត្រឹមថ្ងៃទី9ខែឧសភាឆ្នាំ2019ការពិភាក្សាកន្លងមកគេឃើញថារបបសឹកថៃធ្លាប់បានប្រកាសសន្យាថានឹងរៀបចំការបោះឆ្នោតនេះទៅតាមការកំណត់របស់រដ្ឋធម្មនុញ្ញហើយគ្រោងបោះឆ្នោតនៅថ្ងៃទី24ខែកុម្ភៈក៏ប៉ុន្តែនេះគ្រាន់តែជាការសន្យាក្រៅផ្លូវការតែប៉ុណ្ណោះព្រះរាជក្រឹត្យបានព្រះមហាក្សត្រទើបនឹងចុះហត្ថលេខានៅថ្ងៃប៉ុននេះទើបជាការកំណត់ផ្លូវការឲ្យមានការបោះឆ្នោត
ដោយកំណត់ឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតជាអ្នកទទួលបន្ទុកកំណត់ការបរិច្ឆេទនិងជាអ្នកទទួលខុសត្រូវក្នុងការរៀបចំការបោះឆ្នោតនេះប៉ុន្មានម៉ោងក្រោយព្រះមហាក្សត្រចេញព្រះរាជក្រឹត្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថៃបានប្រកាសឲ្យដឹងថាការបោះឆ្នោតសភានៅត្រូវប្រព្រឹត្តទៅនៅថ្ងៃទី24ខែមីនាឆ្នាំ2019ពោលគឺមួយខែក្រោយការបរិច្ឆេទដែលគេគ្រោងទុកកាលពីពេលកន្លងមកនឹងជាមួយខែមុនពិធីឡើងគ្រងរាជប្រការរបស់ព្រះបាទមហាវិចិត្រាលង្កនដែលនឹងគ្រងធ្វើពីថ្ងៃទី4ដល់ថ្ងៃទី6ខែឧសភាគួររំលឹកឡើងវិញថាថៃបានចាប់ផ្ដើមធ្លាក់ចុះក្នុងវិបត្តិនយោបាយកាលពីឆ្នាំ2006កន្លងទៅក្រោយពីមានរដ្ឋប្រហារទម្លាក់លោកនាយករដ្ឋមន្ត្រីថាក់ស៊ីនឈីណាវ៉ាន់ចាប់តាំងពីពេលនោះមកឆាកនយោបាយថៃត្រូវប្រឈមមុខនឹងបញ្ហាជាប់ជាប្រចាំដោយលីលំរវាងការបោះឆ្នោតបដកម្មអាវលឿងនិងអាក្រហមអំពើហិង្សានឹងចុងក្រោយរដ្ឋប្រហារសាជាថ្មីនៅឆ្នាំ2014ដើម្បីទម្លាក់លោកស្រីយិងឡាក់ចេញពីតំណែងចាប់តាំងពីពេលនោះមកថៃត្រូវស្ថិតនៅក្រោមការគ្រប់គ្រងដោយរបបសឹកដោយមានអតីតអគ្គមេបញ្ជាការកងទ័ពគឺលោកប្រយុទ្ធចន្ទ ឧចាជានាយករដ្ឋមន្ត្រីនៅក្នុងរយៈពេលប្រមាណខែចុងក្រោយនេះគេសង្កេតឃើញមានគណៈបកនយោបាយជាច្រើនក្នុងនោះរួមមានទាំងគណៈបកស្និទ្ធនិងក្រុមរបស់លោកថាក់ស៊ីនផងនិងគណៈបកដែលស្និទ្ធនិងមេដឹកនាំយោធាថៃផងបាននាំគ្នាធ្វើសកម្មភាពដើម្បីឈានទៅចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតសភានាពេលខាងមុខក៏ប៉ុន្តែដំណើរការចោះឈ្មោះជាបេក្ខជនឈរឈ្មោះបោះឆ្នោតជាប្រការនៅមិនទាន់ត្រូវបានចាប់ផ្ដើមឡើងនៅឡើយនោះទេនៅពេលនេះដោយប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសឲ្យដឹងថាដំណើរការចោះឈ្មោះបេក្ខជននឹងត្រូវបើកធ្វើចាប់ពីថ្ងៃទី4ដល់ថ្ងៃទី8ខែកុម្ភៈហើយឈ្មោះបេក្ខជននឹងត្រូវប្រកាសជាប្រការនៅថ្ងៃទី15ខែកុម្ភៈខាងមុខប្រធានឥណ្ឌូនេស៊ីដែលទើបនឹងបានចូលកាន់តំណែងជាសមាជិកមិនអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិនៅថ្ងៃអង្គារដើមសប្តាហ៍នេះបានអំពាវនាវដល់អង្គការសហប្រជាជាតិឲ្យទទួលស្គាល់ប៉ាឡេស្ទីនជារដ្ឋឯករាជ្យទន្ទឹមនេះដែរឥណ្ឌូនេស៊ីក៏បានរិះគន់តិទៀនទៅលើប្រទេសអ៊ីស្រាអែលក្នុងការបន្តធ្វើអាណានិគមកិច្ចនៅលើទឹកដីកាន់កាប់ប៉ាឡេស្ទីនលើពីនេះឥណ្ឌូនេស៊ីបានស្ដីបន្ទោសយ៉ាងខ្លាំងដល់ប្រទេសអាមេរិកក្នុងការមិនព្រមដើរតាមយន្តការពហុភាគីលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់និងលោកប្រធាននាយកប្រទេសបារាំងបានចុះហត្ថលេខាលើសន្ធិសញ្ញាដែលជំរុញឲ្យប្រទេសទាំងពីរខិតជិតជួលគ្នានិងពង្រឹងពង្រីកទំនាក់ទំនងទ្វេភាគីឲ្យបានកាន់តែប្រសើរឡើងមួយកម្រិតបន្ថែមទៀតប៉ុន្តែសម្រាប់អ្នកខ្លះសន្ធិសញ្ញានេះជាអត្ថបទគ្មានន័យឬគ្មានមហិច្ឆតាខ្លះទៀតថាសន្ធិសញ្ញានេះបានធ្វើឲ្យបាត់បង់អធិបតេយ្យភាពហើយអ្វីបានជាសន្ធិសញ្ញានេះរងការរិះគន់ខ្លាំងម្ល៉េះតើសន្ធិសញ្ញាមានខ្លឹមសារយ៉ាងណាឲ្យពិតប្រាកដយើងស្ដាប់ការពន្យល់បំភ្លឺរបស់អៀងសុកមិញផ្ដួយផ្ដើមដោយប្រធានាធិបតីបារាំងនឹងត្រូវប្រើពេលយូរជាងការកំណត់ដល់ទៅ1ឆ្នាំសន្ធិសញ្ញាដែលលោកម៉ាក្រុងនិងលោកស្រីមេកែលទើបបានចុះហត្ថលេខាកាលពីថ្ងៃម្សិលមិញនៅអេសឡាឆាពែលប្រទេសអាល្លឺម៉ង់ឬក៏ហៅថាសន្ធិសញ្ញាអេសឡាឆាពែលគឺជាការបំពេញបន្ថែមលើសន្ធិសញ្ញាចាស់ដែលបារាំងក្រោមការដឹកនាំរបស់លោក Charles de Gaulle និងអាល្លឺម៉ង់ក្រោមការដឹកនាំរបស់លោក Konrad Adenauer បានចុះហត្ថលេខារួមគ្នាកាលពីថ្ងៃទី22មករាឆ្នាំ1963នៅវិមាន Élysée ក្រុងប៉ារីជាការបំពេញបន្ថែមដោយមានបញ្ចូលជាអាចនៅវិស័យការពារជាតិការទូតអប់រំនិងសេដ្ឋកិច្ចជាមួយនឹងសន្ធិសញ្ញាថ្មីនេះការផ្លាស់ប្ដូរដែលមានលក្ខណៈច្បាស់លាស់ខ្លាំងជាងគេគឺកិច្ចសហប្រតិបត្តិការឆ្លងដែន
សន្ធិសញ្ញាថ្មីគ្រោងនឹងរឹតបន្តឹងចំណងទំនាក់ទំនងរវាងពលរដ្ឋនិងក្រុមហ៊ុននៃប្រទេសជាប់របងគ្នាទាំងសងខាងបារាំងនិងអាល្លឺម៉ង់តាមរយៈសំណុំបែបបទពន្យារពិសេសដើម្បីជំរុញគម្រោងឲ្យបានឆាប់ចេញជារូបរាងគណៈកម្មការនៃកិច្ចសហប្រតិបត្តិការឆ្លងដែនរួមបញ្ចូលគ្នាដោយភាគីរដ្ឋអញ្ញាធិបតេយ្យនិងសភានឹងត្រូវបង្កើតឡើងសន្ធិសញ្ញាក៏បានបញ្ជាក់ជាថ្មីអំពីកម្មវត្ថុចង់ឲ្យតំបន់ដែនដីជាប់ព្រំដែនចេះនិយាយពីភាសាបារាំងនិងអាល្លឺម៉ង់ក៏ប៉ុន្តែជាភាសាផ្លូវការនៅរដ្ឋបាលមិនត្រូវបានផ្លាស់ប្ដូរទេគឺត្រង់ចំណុចនេះឯងដែលតំណាងបក្សស្ដាំនិយមជ្រុលបារាំងចោទថាសន្ធិសញ្ញាបង្កបង្កើតឲ្យមានការបាត់បង់អធិបតេយ្យភាពរបស់ខេត្តជាប់ព្រំដែនទាំងពីររបស់បារាំងទៅខាងអាល្លឺម៉ង់នោះគម្រោងបង្កើតសភារួមដែលមានសមាជិកបារាំង50រូបអាល្លឺម៉ង់50រូបក៏មានចែងនៅក្នុងសន្ធិសញ្ញាថ្មីនេះដែរសភានេះតាំងទីនៅខាងបារាំង6ខែនិងនៅខាងអាល្លឺម៉ង់6ខែនិងមាននីតិតម្រង់ច្បាប់បារាំងឈ្មោះទៅខាងអាល្លឺម៉ង់និងមកច្រាស់មកវិញសម្រួលច្បាប់អាល្លឺម៉ង់ឲ្យស៊ីជាមួយនឹងច្បាប់បារាំងបាទតាមសន្ធិសញ្ញាក្នុងមួយត្រីមាសម្ដងមួយត្រីមាសម្ដងសមាជិករដ្ឋាភិបាលអាល្លឺម៉ង់នឹងមកចូលរួមប្រជុំក្រុមប្រឹក្សារដ្ឋមន្ត្រីរបស់បារាំងហើយសមាជិករបស់រដ្ឋាភិបាលបារាំងក៏នឹងត្រូវទៅចូលរួមនៅក្នុងក្រុមប្រឹក្សាគណៈរដ្ឋមន្ត្រីរបស់អាល្លឺម៉ង់វិញធ្វើសង្គ្រាមនឹងគ្នាចំនួន3ដងគិតចាប់តាំងតែពីឆ្នាំ1770មកបារាំងនិងអាល្លឺម៉ង់សន្យាពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការក្នុងវិស័យនយោបាយការបរទេសនិងការពារជាតិដោយបានអនុម័តបង្កើតមាត្រា1ស្តីអំពីការជួយគ្នាទៅវិញទៅមកដោយប្រើគ្រប់មធ្យោបាយរាប់ទាំងកងកម្លាំងយោធាផងក្នុងករណីមានការឈ្លានពានពីប្រទេសខាងក្រៅធ្វើបើសាមគ្គីភាពបែបនេះមានក្រុងក្នុងក្របខ័ណ្ឌសមាជិកអូតង់ហើយក៏ដោយតែតាមរយៈសន្ធិសញ្ញាថ្មីនេះបារាំងនិងអាល្លឺម៉ង់អាចពង្រីកកម្លាំងនិងប្រើមធ្យោបាយយោធារួមគ្នាក្នុងកិច្ចសហប្រតិបត្តិការនឹងកម្មវិធីយោធាធំៗឬក៏ក្នុងករណីមានការវាយប្រហារភេរវកម្មជាដើមពលគឺជាគំរូដ៏ល្អមួយមុននឹងឈានដល់ការសម្រេចកម្មវត្ថុដ៏ចម្បងនៃការបង្កើតកងទ័ពអឺរ៉ុបរួមនាពេលអនាគតសន្ធិសញ្ញាថ្មីនេះគ្មានចែងទាល់តែសោះការចែករំលែកអាសនៈរបស់បារាំងនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឲ្យអាល្លឺម៉ង់ដោយអ្វីដែលលោកស្រីម៉ារីនលឺពេនប្រធានបក្សស្ដាំជ្រុលនិយមបារាំងចោទឡើយនៅក្នុងសន្ធិសញ្ញាមាត្រា8បានចែងថាការបញ្ចូលអាល្លឺម៉ង់ជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគឺជាអត្ថភាពការទូតមួយនៃទំនាក់ទំនងបារាំងនិងអាល្លឺម៉ង់ប្រទេសទាំងពីរបានបដិញ្ញាសម្របសម្រួលជំហររួមគ្នានៅក្នុងរង្វង់អង្គការសហប្រជាជាតិនិងសម្រួលឲ្យមានជំហររួមតែមួយក្នុងនាមសហភាពអឺរ៉ុបនៅចំពោះមុខអង្គការស្ថាប័នអន្តរជាតិនានានៅលើពិភពលោកនៅក្នុងវិស័យសេដ្ឋកិច្ចវិញប្រទេសទាំងពីរប្រាថ្នាបង្កើតឲ្យមានតំបន់សេដ្ឋកិច្ចបារាំងអាល្លឺម៉ង់ដែលមានវិធានច្បាប់រួមជានិមិត្តរូបសន្ធិសញ្ញាបានអនុម័តឲ្យបង្កើតក្រុមប្រឹក្សាជំនាញសេដ្ឋកិច្ចបារាំងអាល្លឺម៉ង់ដែលមានសមាជិកឯករាជ្យចំនួន10រូបទទួលបន្ទុកផ្ដល់អនុសាសន៍ស្ដីអំពីសកម្មភាពសេដ្ឋកិច្ចរបស់ប្រទេសទាំងពីរប៉ារីនិងបេកឡាំងក៏បានសន្យាគ្នាផងដែរបង្កើតគម្រោងផែនការរួមក្នុងផ្នែកធម្មពលមិនចេះរីស្ងួតនិងប្រសិទ្ធភាពនៃការប្រើប្រាស់ធម្មពល